បាទជំរាបសួរទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្ញុំបាទតាន់ចន្ទថានិងក្រុមការងាររបស់វិស័យ K-Cube បានចុះមកដល់គេហដ្ឋានកញ្ញាសូររង្សីផ្ទាល់ដែលជាបេក្ខភាព The Voice Cambodia រដូវកាលទី2ដែលកញ្ញាបានធ្លាក់នៅវគ្គប្រដាប់លេខព្រាត់ទន្ទឹមគ្នានោះលើថាវត្តប្រវត្តិរូបរបស់កញ្ញាមានការលំបាកជាក្បេងកំព្រាមានការតស៊ូខ្លាំងណាស់ក្នុងការតស៊ូនៅជីវិតសិល្បៈតើជីវិតរបស់កញ្ញាផ្ទាល់មានការលំបាកយ៉ាងណានោះសូមទស្សនិកជនជួបច្បាប់ការសម្ភាសខ្ញុំបាទជាមួយនឹងកញ្ញាផ្ទាល់ដល់មិត្តត្រីបាទសួស្តីរាំងសីអូនបាទសុខសប្បាយអត់យើងឥឡូវចាឥឡូវបានសុខសប្បាយធូរហើយបងបាទថ្ងៃនេះបងតាន់ចន្ទថាមកពីខាងវិស័យ K-Cube ណាហើយមកសម្ភាសខ្លួនឯងផ្ទាល់ដល់នៅគេហដ្ឋានតែម្ដងហើយលើឲ្យយើងទៅតែធ្លាក់ពីកម្មវិធី The Voice នៅវគ្គពាក់កណ្ដាប់ដាច់ព្រាត់ចាបងបាទគេឈ្មោះយើងគេស្គាល់ច្រើនហើយរឿងដែលគេអាណិតយើងក៏ច្រើនដែរបាទថ្ងៃនេះបងមកជួបសម្ភាសតនេះដើម្បីពំនាំនៅប្រវត្តិរូបខ្លះទាំងគ្រួសារទាំងបងអូនផ្ទាល់ទៅការតស៊ូការងារសិល្បៈរឿងគ្រួសារអីហ្នឹងសូមបងអូនទម្លាយប្រាប់ទស្សនិកជនថាជីវិតរបស់យើងហ្នឹងវាជួបការលំបាកប៉ុណ្ណាអញ្ចឹងណាចាបាទអញ្ចឹងសូមសួរជំហានដំបូងឈ្មោះអីពិតប្រាកដយើងសូររាំងសីហ្នឹងឈ្មោះកំណើតយើងតែម្ដងយើងយ៉ាងម៉េចឈ្មោះពិតប្រាកដរបស់ខ្ញុំឈ្មោះង៉ែតសូរាំងសីបងអូង៉ែតសូរាំងសីគឺឈ្មោះពិតប្រាកដតែម្ដងណាចាបងចាបងអូនមានបងប្អូនប្រហែលអ្នកដែរបងប្អូនខ្ញុំ5នាក់បង5នាក់ចាយើងជាកូនទីប្រហែលដែរខ្ញុំកូនទី2ជាកូនទី2ស្រីប្រហែលប្រុសប្រហែលស្រី3ប្រុស2បងអញ្ចឹងចាហើយឪពុកម្ដាយគាត់ធ្វើអីដែរប៉ាខ្ញុំអ្នកភ្លេងម៉ាក់ខ្ញុំអ្នកចម្រៀងបងអញ្ចឹងប៉ាឈ្មោះអីដែរឈ្មោះង៉ែតខូអញ្ចឹងហើយម្ដាយម៉ាក់ឈ្មោះវ៉ែនសគុណធារីបងបាទចាហើយមកដល់ពេលនេះឮថាអូនឯងជាកូនកំព្រាម្ដាយឮថាម្ដាយគាត់កើតជំងឺបានស្លាប់ចោលយើងទៅហើយអញ្ចឹងណាអូនអាចជំរាបប្រាប់បានទេថាប្រវត្តិម្ដាយយើងគ្រួសារយើងហ្នឹងយើងធ្លាប់លំបាកលំបិនបែបណាខ្លះដែរក្រមកពីដំបូងគឺខ្ញុំចូលច្រៀងចូលប្រឡងបងប្រឡងក្នុងកម្មវិធីអាស៊ីទូអាស៊ីគ្នេកម្មវិធីពេជ្រកំពង់ឆ្នៃហើយបន្ទាប់មកក៏បានប្រហែលជាអត់ដល់1ឆ្នាំក៏ម៉ាក់ខ្ញុំបានកើតជំងឺមហារីកហើយខ្ញុំក៏ត្រូវដើរលុយចិញ្ចឹមគាត់នឹងមើលជំងឺគាត់មហារីកគាត់ឈឺយូរគាត់គាត់ស្លាប់ពេលណាដែរគាត់ឈឺប្រហែលរយៈពេល1ឆ្នាំទៅ2ឆ្នាំបងបានគាត់ស្លាប់អញ្ចឹងបានគាត់ស្លាប់ចាគាត់ស្លាប់រយៈពេលប្រហែលម្ដងហើយពេលនេះ3ឆ្នាំហើយបង3ឆ្នាំហើយណាចាបងតែអញ្ចឹងពាក់ព័ន្ធនឹងការសិក្សារាំងសីបានសិក្សាដល់ថ្នាក់ណាដែរខ្ញុំចប់ថ្នាក់ទី12បងចប់ថ្នាក់ទី12សាលាណាដែរវិទ្យាល័យបាត់ទូកបងជិះអូយរៀននៅបាត់ទូកនោះវិញណាចាបងចាអូខេហើយពាក់ព័ន្ធទៅនឹងជីវិតការតស៊ូក្នុងការងារសិល្បៈឬថាអូនធ្លាប់មានប្រវត្តិជូរចត់ច្រើនឬថាចូលប្រឡូកសិល្បៈតាំងពីអាយុ14ឆ្នាំមកម្ល៉េះដល់ពេលនេះបងចង់ឲ្យអូនអាចបង្ហាញពី background នៃការតស៊ូរបស់យើងនឹងខ្លះៗមើលតើមានការលំបាកយ៉ាងណាដែរលើអាជីពសិល្បៈនេះខ្ញុំជាក្មេងកំព្រាម្ដាយហើយខ្ញុំចូលច្រៀងតាំងពីអាយុ14ឆ្នាំបងបាទហើយការច្រៀងរបស់ខ្ញុំហ្នឹងគឺខ្ញុំច្រៀងគាត់ភោជនីយដ្ឋានពេលយប់ហើយខ្ញុំត្រូវធ្វើដំណើរតាមផ្លូវគឺម្នាក់ឯងតាំងពីនៅណាអត់អាចប្រាប់ពីការនៅ Luxury World កាលពីខ្ញុំ14 15ឆ្នាំហ្នឹងខ្ញុំច្រៀងនៅ Luxury World នៅអូស័យបងអូស័យចាបងឆ្ងាយពីផ្ទះនេះទៅចាបងជីមកដល់ជាពូវ័នបាទការធ្វើដំណើរពីនឹងទៅដល់ហ្នឹងយកពេលប្រហែលទៅផ្លូវឆ្ងាយដែរប្រហែលជា1ម៉ោងអីបានដល់បងអញ្ចឹងចាហើយការងារដែលថាអូនឯងទៅជ្រៀងភោជនីយដ្ឋានយប់អញ្ចឹងហើយលឿយើងវិលមកសម្រាប់នៅផ្ទះវិញចាបងបាទការធ្វើដំណើរយប់ព្រលឹមក្នុងដំណើរជាទៅចិត្តតែម្នាក់ឯងនោះក៏មានប៉ាឲ្យបងប្អូនជូនទៅម្នាក់ឯងបងទៅតែម្នាក់ឯងទេចាបងហើយការដែលយើងទៅលំបាកយ៉ាងណាទៅការធ្វើមកយើងយប់ព្រលឹមតែម្នាក់ឯងយប់ជ្រៅយប់អីអញ្ចឹងហើយជិះម៉ូតូឬកូនទាផងណាចាបងជិះម៉ូតូកូនទាម្នាក់ឯងពេលខ្លះអញ្ចឹងទៅជិះមកម្នាក់ឯងទៅពួកស្ទៀវនឹងគាត់ជិះមកឆែយើងអញ្ចឹងដួលម៉ូតូក៏មានដែរបងអញ្ចឹងចាឆក់កាបូបអីក៏មានដែរអញ្ចឹងយើងអាចធ្លាប់ជួបបញ្ហាឬថាលំបាកអីជាងនឹងផ្សេងទៀតអត់ការធ្វើការងារសិល្បៈហ្នឹងធ្លាប់ជួបច្រើនជាងនឹងទៀតបងអញ្ចឹងអាចប្រាប់បងបានទេដល់អ្វីដែលយើងធ្លាប់ជួបច្រើនជាងនឹងលំបាកជាងនឹងទៀតពេលខ្លះអញ្ចឹងទៅភ្ញៀវគាត់ហៅយើងទៅអង្គុយលេងអញ្ចឹងហើយខ្ញុំជាមនុស្សម្នាក់ដែរសភាពខ្ញុំអត់សូវចូលចិត្តអង្គុយរបៀបអញ្ចឹងហើយគាត់ពេលខ្លះគាត់គំរាមខ្ញុំអញ្ចឹងចាវាមានផលប៉ះពាល់ច្រើនហ្មងហើយពិបាកសម្រាប់ខ្ញុំបងច្រៀងហ្នឹងបានតម្លៃខ្លួនរបស់យើងមិនដែរយើងគិតជាខែឬជាថ្ងៃឆ
chia khai bông ជាខែមួយខែប្រហែលដែរក៏យើងជួបលោកដំបងជ្រៀងដំបង nhưng chỉ mà ngày 7 tới 7 hiền មួយថ្ងៃ7ទៅ8រៀល ចាបង តដល់ខែមកយើងបើក ចាបងចា អញ្ចឹងហើយសម្រាប់ប្រាក់ចំណូលហ្នឹងគុតគុំគ្រួសារបានយ៉ាងម៉េចដែរអាចគ្រប់គ្រាន់ឬអត់ទេ អត់គ្រប់ទេបងព្រោះថាប្រាក់ខែតិចចឹងសម្រាប់ខ្ញុំហើយគ្រួសារខ្ញុំច្រើនបងអូនខ្ញុំដល់5នាក់បន្ទុកលុយខ្ញុំទាំងអស់បងប្អូនខ្ញុំ5នាក់ បាទបាទ ចាបង ហើយពាក់ព័ន្ធអាជីពសិល្បៈនេះក្រោយពីការច្រៀងនៅភោជនីយដ្ឋានហ្នឹងហើយរាំងសីបានទៅបន្តទៅខាងណាទៀតដែរ ក៏ខ្ញុំឲ្យឈប់ពីកន្លែងហ្នឹងទៅខ្ញុំបានសម្រាប់សិនសម្រាប់ឲ្យបានខ្ញុំចូលប្រឡងក្នុងកម្មវិធីមួយទៀតកម្មវិធី The Best Star នៅទូអប្សរាបង ទៅបីស្តាន ចាចាពេលហ្នឹងគេស្គាល់ច្រើនហើយក៏គេហៅខ្ញុំច្រៀងបានច្រើន ពីឆ្នាំណាអូនកម្មវិធីនេះ ឆ្នាំ 2014 ហ្មង 2014 ចាហ្មង យើងទទួលបានចំណាត់ថ្នាក់យ៉ាងម៉េចដែរក្នុងកម្មវិធីនេះ ចប់លេខ2បងខាងទឹកដំសំលៀងផ្អែម យើងចូលលេខ2ខាងទឹកដមសម្លេងផ្អែមណា ចាហ្មង បាទហើយក្រោយពីជាប់នៅកម្មវិធីហ្នឹងទៅការងារសិល្បៈដូចយើងហាក់ដូចជាមានគេឈ្មោះ ចា ជា ហ្ម មុន ង ខ្លះខ្លះហើយ ចាហ្មងគេស្គាល់ ការ ចា ងារយើងទទួលបានយ៉ាងម៉េចដែរ ការងារគឺតម្លៃខ្លួនរបស់ខ្ញុំគឺឡើងជាងពេលដែលខ្ញុំការប្រឡងនៅអាស៊ីគ្នេបង បាទបាទ ចាហ្មង ហើយក្រោយពីប្រឡងបីស្តាហើយយើងមានចូលកម្មវិធីប្រឡងឲ្យផ្សេងទៀតអត់ ប្រឡង The Best Star ហើយខ្ញុំបានដាក់ពាក្យប្រឡងចូលក្នុងកម្មវិធី The Voice ហ្នឹងហ្មងបង ទៅបងតែម្ដង ចា បាទហើយពាក់ព័ន្ធជាដល់កម្មវិធី The Voice នេះគឺខ្ញុំណែយើងធ្លាក់ក្នុងចំណោមបេក្ខភាព8រូបនៅក្នុងវគ្គដាក់ឲ្យគ្រាន់ ចាបង បាទហើយនៅក្នុងការដល់ថ្ងៃប្រឡងនេះក្រោយពីគណៈកម្មការបានលោកជាវិបុលបានប្រកាសពីលទ្ធផល ចាបង លើថាអូនឯងបានដួលសន្លប់តែឃើញថ្ងៃហ្នឹងបងឃើញក្នុងវីដេអូក្នុង YouTube ឃើញអូនឯងយំមែនទេយំខ្លាំងមែនទេ ចាបង ហើយក្រោយពីយំនេះទៅលើថាដួលសន្លប់អូនឯងអាចបញ្ជាក់ប្រាប់ពីចំណុចហ្នឹងបានទេតាមមូលហេតុអ្វីយើងក្នុងចិត្តយើងរន្ធត់បាត់កម្រិតណាទៅបានដល់ថ្នាក់យើងសន្លប់បាត់ស្មារតី ធម្មតាការប្រកាសលទ្ធផលអ្នកណាក៏ភ័យដូចគ្នាដែរបងតែគ្រាន់ថាខ្ញុំមនុស្សខ្ញុំគាត់ខ្ញុំស្លុតឲ្យរន្ធត់ខ្លាំងពេលហ្នឹងហើយសុខភាពខ្ញុំវាអត់រឹងមាំដូចគេដល់ពេលខ្ញុំចុះមកក្រោមក៏ខ្ញុំស្លាប់តែម្ដង អញ្ចឹង ចាបង បាទការពីមុនថាមានព័ត៌មានខ្លះថាអូនឯងការប្រឡងកម្មវិធីនេះឬថាមានគោលបំណងមួយថានឹងយកប្រាក់រង្វាន់នឹងជ័យលាភីកម្មវិធីឲ្យបានដើម្បីយកលុយមកផ្គត់ផ្គង់គ្រួសារក៏ដូចជាដើម្បីប្រជាប្រិយភាពយើងក្នុងការអាជីពសិល្បៈទៅក្នុងមុខដែរ ចាបង នៅពេលដែលក្តីបំណងយើងខកបំណងហ្នឹងតើបងអូនមានអារម្មណ៍យ៉ាងណាដែរ មានអារម្មណ៍ថាសោកស្ដាយខ្លាំងមែនតើបងពីព្រោះថាខ្ញុំមិនមែនថាយកលុយបើសិនជាខ្ញុំជាប់ទៅមិនមែនតែយកលុយមកផ្គត់ផ្គង់គ្រួសារខ្ញុំមានគំនិតនឹងយកលុយនោះមកធ្វើបន់ឲ្យម៉ែខ្ញុំនៅខែ8ហ្នឹងបង បនជាបនអីគេបន100ថ្ងៃឬក៏បនយ៉ាងម៉េច បន់គម្រប់ខួប អញ្ចឹងហើយឥឡូវដល់ពេលដែលយើងក្តីបំណងយើងទទួលបានតើគម្រោងនៃការធ្វើបនទៅកសលជូនម្ដាយតើទៅយ៉ាងម៉េចទៅវិញទៅ ខ្ញុំនឹងព្យាយាមរកលុយផ្សេងទៀតដែលមកធ្វើឲ្យគាត់ឲ្យបាននោះ បាទសប្តាហ៍នេះក្រោយពីអូនឯងបានប្រឡងចប់កម្មវិធីនេះហើយការងារសិល្បៈអូនឯងកំពុងធ្វើអ្វីខ្លះឥឡូវនេះ មួយរយៈនេះគឺខ្ញុំនៅផ្ទះសិនបងអត់តន់ចង់ទៅណាបង អញ្ចឹង ចាបង មានខាង concert ឬខាងរតកម្មផ្សេងៗដែលតាក់ទងយើងអត់ មានបងមានច្រើន អញ្ចឹង ចា តើការងារអូនលឺអំណាចអត់ជាប់កងត្រាជាមួយហងមាសក្នុងកម្មវិធីហ្នឹង ចាបងជាប់កងត្រា រយៈពេលប្រហែលទេអូន ប្រហែលជាមួយឆ្នាំបង រយៈពេល1ឆ្នាំអញ្ចឹងតែមកដល់ពេលនេះយើងអត់ទាន់បានទទួលការងារអ្វីកម្មវិធីអត់ទាន់ចប់នៅឡើយ ចាបងកម្មវិធីក៏អត់តន់ចប់ អូខេហើយបងអូនរំពឹងថានៅពេលដែលយើងធ្លាក់ក្នុងចំណោម8អ្នកចុងក្រោយនេះតើអូនឯងគិតថានឹងអាចបន្តអាជីពក្នុងសិល្បៈហ្នឹងទៅថ្ងៃខាងមុខហ្នឹងគិតថាប្រឡូកចូលនៅផលិតកម្មឬក៏យ៉ាងម៉េច ចាបងខ្ញុំគិតថាខ្ញុំចូលផលិតកម្មណាមួយដែលខ្ញុំគិតថាខ្ញុំអាចចូលបានបង អញ្ចឹងជាចុងក្រោយអំណាចមានពាក្យពេចន៍អ្វីខ្លះដើម្បីដូចថាអរគុណដល់ទស្សនិកជនដែលធ្លាប់ជួយគាំទ្របងគាត់ធ្វើជាក្នុងកម្មវិធីរបស់ ចានេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែចូលចិត្តនិងស្រឡាញ់សមត្ថភាពរបស់ខ្ញុំហើយនឹងចាផ្ដល់កម្លាំងចិត្តឲ្យខ្ញុំរហូតមកដល់ពេលនេះចាហើយជាពិសេសហ្នឹងក៏អរគុណទៅដល់ខាងបងក្រុមហ៊ុនខាងហងមាសដែលគាត់តែងតែពេលថ្ងៃខ្ញុំស្លាប់ហ្នឹងគាត់ជួយខ្ញុំទៅពេទ្យហើយចេញថវិកាខ្ញុំអរគុណខ្លាំងមែនតើចំពោះទឹកចិត្តរបស់គាត់ទាំងអស់គ្នាចាអរគុណ បាទតាមរយៈបទសម្ភាសន៍អំបញ្ញមិញនេះទស្សនិកជនបានដឹងខ្លះហើយពីជីវប្រវត្តិរបស់កញ្ញាសូរាំងសីឃើញថាកញ្ញាតស៊ូមែនទែនពាក់ព័ន្ធការងារសិល្បៈដើម្បីរកថវិកាមក
ពុតគង់គ្រូសាក៏ដូចជាការព្យាបាលជំងឺប្អូនដែលក៏មានជំងឺប្រហោងបេះដូងនិងការសិក្សាបងផ្សេងទៀតគឺកញ្ញាមានការតស៊ូមែនទែនដូច្នេះហើយសូមតាមរយៈវីដេអូនេះសូមទស្សនិកជនដែលបានឃើញបានទស្សនាសូមជួយគាំទ្រដើម្បីផ្ដល់ឱកាសឲ្យកញ្ញាមានការងារសិល្បៈក៏ដូចជាមានប្រាក់ដើម្បីពុតគង់គ្រួសារក្នុងឱកាសនេះដែរខ្ញុំបាទតាន់ចន្ទថាជាអ្នកសារព័ត៌មាននៃវិទ្យាខេកជូបនិងក្រុមការងារក៏សូមអរគុណដល់ទស្សនិកជនដែលបានទស្សនាវីដេអូនេះសូមឲ្យជួបតែក្តីសុខរីកចម្រើនទាំងអស់គ្នាបាទសូមអរគុណបាទជំរាបលា